និងសួស្ដីបងប្អូនទាំងអស់គ្នាបានឯនៅក្នុងវីដេអូមួយនេះខ្ញុំនឹងធ្វើការអាប់ដេតជាមួយនឹង AirDrop 1ដែល AirDrop នេះគឺមានឈ្មោះថា WCoin ហើយសម្រាប់ W Kwang ខ្ញុំក៏ជឿថាមានគ្នាយើងច្រើនហើយដែលគាត់កំពុងតែធ្វើការលេងអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំគ្រាន់តែធ្វើការអាប់ដេតពីគលការមួយចំនួនដែលយើងត្រូវធ្វើដើម្បីទទួលបាននៅ Air Drop ពី W Kwang នេះហ្នឹងហើយអញ្ចឹងមុននឹងធ្វើការបង្ហាញពីគលការដែលអ្នកនរគ្នាត្រូវដឹងណាខ្ញុំក៏សូមមកចាប់ផងដែរសម្រាប់ Air Drop នេះមួយនីមួយណ៎អ្នកនរគ្នាត្រូវដឹងហើយអ្នកនរគ្នាកុំគួររំពេងខ្ពស់ពេកដែរអញ្ចឹងសម្រាប់ Air Drop ណាក៏ដោយបើសិនជាយើងចាប់ដើម លេងតាំងពីដំបូងហើយនៅពេលដែលយើងសន្សំទម្រាំតែដល់ថ្ងៃគេចែក Airdrop គឺមានន័យថាយើងអាចទទួលបាននៅកាក់ចំនួនច្រើនណាស់ប៉ុន្តែបើមិនជិយើងមិនទាន់បានធ្វើការលេងទេនៅពេលដែលគេកៀកថ្ងៃដែលគេចែកបាក់នៅ Airdrop ហើយគឺយើងអាចទទួលបានកាក់ អាចទៅតាមនឹងទៅប៉ុន្តែសម្រាប់ air drop ខ្លះក៏មិនមែនអញ្ចឹងដែរនៅពេលដែលយើងលេងច្រើនប្រ pend ណាក៏ដោយប៉ុន្តែសម្រាប់ការឆែក air drop គឺយើងមិនបានពេញចិត្តទៅលើការឆែករបស់គេឡើយអញ្ចឹងហើយបានខ្ញុំសូមបញ្ជាក់ថានៅពេលដែលយើងសម្រាប់ចិត្តថាលេងនៅ air drop ហ្នឹងអ្នកទាំងអស់គ្នាកុំរំភើបខ្ពស់បាទទៅលើ air drop ពេកអ្នកទាំងអស់គ្នាមានការងាយអីយើងនៅតែបំពេញធម្មតាទៅក្រ onant តែថានៅពេលដែលយើងមានពេលទំនេរយើងអាចសាកល្បងក្នុងការលេង នៅពេលដែលយើងទំនេរនឹងទៅណាហ្នឹងហើយអញ្ចឹងឥឡូវយើងចូលមកកាត់រឿងយើងតែម្ដងសម្រាប់គោលការណ៍មួយចំនួនខ្ញុំនឹងចូលទៅកាន់ Twitter ហ្នឹងហើយនេះគឺជា Twitter ផ្លូវការរបស់ W Kwang ហើយនៅក្នុងនេះគឺគេបានបញ្ជាក់ឲ្យណាអ្នកទាំងអស់គ្នាអាចមកមើលចំនួន4បាទ4ចំណុចដែលគេបានបញ្ជាក់ណាទី1គឺអ្នកទាំងអស់គ្នាត្រូវធ្វើការកណិចបាននៅ Ton Wallet អញ្ចឹងមានន័យថាតាមពិតទៅខ្ញុំធ្លាប់ធ្វើការបង្ហាញរុយយីពីរបៀបនៃការកណិចជាមួយនឹង Air Drop មួយនេះណា អឺនៅពេលដែលយើងធ្វើការចុះឈ្មោះរួចរាល់ហើយយើងអាចធ្វើការកំណិចរបស់នៅថុន Wallet របស់យើងទៅដែលមានដូចជា Ton Keeper ឬក៏យើងត្រိုက်ធ្វើការកំណិចជាមួយនឹង Telegram Wallet ហ្នឹងហើយនេះគឺទី1ទី2ហើយសម្រាប់ទី2គេឲ្យយើងធ្វើការ complete របស់នៅថាចាប់ពី10ថ្ងៃឡើងណាអញ្ចឹងមានន័យថាយើងអាចចូលបំពេញថាហ្នឹងឲ្យបានចាប់ពី10ថ្ងៃឡើងទៅហ្នឹងហើយនេះគឺជាចំណុចទី2សម្រាប់ចំណុចទី3វិញសម្រាប់ចំណុចទី3គេឲ្យយើងធ្វើការ activate នៅកន្លែងនេះក៏ជាថា តែប៉ុន្តែទីទៀតខ្ញុំនឹងធ្វើការបង្ហាញថាតើនៅចំណុចទាំង4នោះ គឺនៅកន្លែងណាខ្លះហើយខាងក្រៅនេះគេឲ្យយើងធ្វើការថែរក្សាបាទពាក់ព័ន្ធទៅលើការណែនាំរបស់យើងណាបើមិនជិយើងណែនាំទៅកាន់សមាជិកយើងគួរតែឲ្យគាត់ណាព្យាយាមក្នុងការលេញបន្ថែមទៅបាទដើម្បីទទួលបាននៅកាក់ទាំងអស់នេះហើយចំណុចដែលសំខាន់អ្នកទាំងអស់គ្នាក៏អាចគេលេញមកមើលខាងក្រៅនេះដែរគឺ snapshot គឺនៅថ្ងៃទី27បាទខែ10នេះហើយណាអញ្ចឹងហើយអ្នកទាំងអស់គ្នាអាចរង់ចាំទាំងអស់គ្នានៅថ្ងៃទី27បាទនៅក្នុងខែ10នេះតែម្ដងអូខេអញ្ចឹងឥឡូវយើង សូមមកកាន់ air drop របស់យើងវិញដើម្បីខ្ញុំនឹងធ្វើការបង្ហាញបាទនៅចំណុចទាំង4ហ្នឹងតែក៏ប៉ះចំណុចខាងក្រៅគឺខ្ញុំបានបញ្ជាក់ហើយណាពាក់ព័ន្ធទៅលើ referral របស់យើងអញ្ចឹងខ្ញុំចូលមកកាន់ air drop នឹងហើយឡើយខ្ញុំចូលមកកាន់ air drop របស់ខ្ញុំហើយសម្រាប់ទី1ទី1គឺគេឲ្យយើងធ្វើការ connect បាទទៅលើ Telegram របស់យើងបាទ Ton Wallet ណាអញ្ចឹងអ្នកនរគ្នាអាចចូលមកកន្លែងនេះណា ចូលខាងលើនេះយើងនឹងឃើញហ្នឹងបាទគឺរូបកាបូបលុយហ្នឹងបន្ទាប់មកអ្នកទាំងអស់គ្នានឹងឃើញពាក្យថា Connect Wallet ខាងក្រោមនេះអញ្ចឹងអ្នកទាំងអស់គ្នាគ្រាន់តែចុចទៅលើ Connect Wallet ហើយយើងគ្រាន់តែធ្វើការរឹះនៅ Wallet របស់យើងទៅបាទដោយសារតែខ្ញុំខ្ញុំបានធ្វើការ Connect រួចរាល់ហើយប៉ុន្តែគ្រាន់តែខ្ញុំចូលមកកាន់ទូរស័ព្ទដៃមួយទៀតបែរជាអត់ទាន់ឃើញ Connect ទេណា អរតាំងក៏ទៅសម្រាប់អេនតរបនេះខ្ញុំបានធ្វើការកាណិចរួចរាល់ហើយអ្នកនរគ្នាអាចរើសទៅជា Ton Keeper ក៏បានហើយយើងអាចធ្វើការកាណិចជាមួយនឹង Telegram Wallet ក៏បានដែរអ្នកនរគ្នាអាចរើសដូចខ្លួនឯងនឹងទី1អឺទី1នៅពេលដែលយើងកាណិចហើយគឺជាប់ហើយយើងឃើញ Address របស់យើងហើយយើងក៏ឃើញបាទពាក្យថា Disconnect នៅកន្លែងនេះវិញដែរណាបាទនេះគឺជាទី1បាទអញ្ចឹងយើងចូលមកកាន់ទី2អឺសម្រាប់ទី2គេឲ្យយើងធ្វើការបំពេញថាបាទចាប់ពី10ថ្ងៃឡើងបាទគឺដាក់លេខ10បូកនឹងហ្នឹងណាអញ្ចឹងមានន័យថាចាប់ពី10ថ្ងៃ អញ្ចឹងថាដែលយើងត្រូវធ្វើនឹងអ្នកនាងឯកលេខមកមើលកន្លែងនេះអឺនឹងអ្នកនាងឃើញហ្នឹងបាទគឺលោតលេខ3លហូតនេះពណ៌ក្រហមហ្នឹងណាអញ្ចឹងនេះគឺជាថាដែលនឹងអ្នកនាងត្រូវធ្វើយើងចឹកទៅលើនឹងមកបាទចឹកទៅលើនឹង អឺបន្ទាប់មកអ្នកនរគ្នានេះគឺជាថាដែលយើងត្រូវធ្វើនេះបាទគឺយើងត្រូវធ្វើអឺការធ្វើដូចជាអត់មានអ្វីត្រូវវិបាកទេដែលគ្រាន់តែអ្នកនរគ្នាអាចចុចទៅលើថាដែលយើងត្រូវធ្វើនឹងមកហើយគេឲ្យយើងធ្វើការរី ட் វីតទេណាហើយយើងចុចទៅលើនឹងទៅហើយបន្ទាប់មកអ្នកនរគ្នានឹងឃើញនេះបាទអញ្ចឹងអ្នកនរគ្នាគ្រាន់តែធ្វើការរី ட் វីតមកនេះអញ្ចឹងទាំងអពត្តទៅយើងចុចមួយណាក៏បានឬក៏យើងមិនចាំបាច់ចុចក៏បានហើយឡើយខ្ញុំអត់ចុចទេណាឡើយខ្ញុំសុំបេកថយក្រោយនៅពេលដែលខ្ញុំបេកថយក្រោយអ្នកនរ នឹងចំណុចក្រហមខាងលើនេះអញ្ចឹងយើងអាចចិច្ចម្ដងទៀតចិច្ចម្ដងទៀតយើងបែកថយក្រោយមកយើងនឹងឃើញពេលតែ claim វិញនេះឃើញហ៎អញ្ចឹងយើងចុច claim មកគឺខ្ញុំនឹងទទួលបាន5000 point ណាអញ្ចឹងខ្ញុំនេះចេញទៅវិញហើយយើងអាចទៅធ្វើម្ដងទៀតមកណាហើយខាងលើនេះគឺអញ្ចឹងណ៎យើងគ្រាន់តែចិច្ចអញ្ចឹងទៅហើយយើងធ្វើតាមការណែនាំរបស់គេទៅយើងគ្រាន់តែចូលទៅធ្វើការ follow អីចឹងណាហ្នឹងហើយអញ្ចឹងដល់អ្នកគ្នាខ្ញុំសង្ឃឹមតែអ្នកគ្នានឹងយល់នេះគឺជាឋានដែលយើងត្រូវធ្វើអញ្ចឹងទី2ខ្ញុំ AI បាទយើងចិច្ចកន្លែងនឹងមកហ្នឹងហើយនេះគឺជាកន្លែងបាទ WAI WAI នេះគឺអ្នកទាំងអស់គ្នានឹងឃើញណាបាទយើងត្រូវធ្វើការញ៉កន្លែងនេះខាងក្រៅនេះគឺរយៈពេល8ម៉ោងគឺយើងអាចចូលមក claim ម្ដងនៅពេលដែលយើង claim បានបន្ទុកនឹងហើយគឺអ្នកទាំងអស់គ្នាត្រូវយកមកアップ បាទអាប់ក <laughs> <y> ្រ <laughs> <y> េតនៅកន្លែងនេះណាយើងអ្នកទាំងអស់គ្នាឃើញនេះគឺជាកន្លែងដែលយើងត្រូវធ្វើការអាប់ក្រេតហើយអញ្ចឹងដោយសារតែខ្ញុំខ្ញុំបានធ្វើការអាប់ក្រេតបានរហូតទៅដល់ level 8ឯណា level 8ឯហ្នឹងអញ្ចឹងយើងគួរតែអាប់កន្លែងហ្នឹងបន្ថែមទៅយើងអាប់ទៅគឺយើងនឹងទទួលបាននៅចំណុចទី3នឹងហើយបាទហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាឥឡូវនេះគឺជាចំណុចទី3ហើយមួយទៀតអ្វីដែលខ្ញុំត្រូវធ្វើការបង្ហាញទៅកាន់អ្នកទាំងអស់គ្នាគឺនៅចំណុចដែលយើងត្រូវធ្វើការ steak ការ steak យើងក៏ត្រូវតែធ្វើការ steak កាក់ដែលយើងមានហ្នឹង ឲ្យបានចាក់ពី10ថ្ងៃឡើងដែរអញ្ចឹងដល់អ្នកគ្នានៅក្នុង balance របស់ខ្ញុំគឺមានចំនួន 56m បាទ 56m ប៉ុន្តែខ្ញុំធ្វើការ steak គឺបានខ្លိုင်းនេះបាទខ្ញុំចូលមកកន្លែង steak នេះមកចូលកន្លែង steak ខ្ញុំ steak បានចំនួន10ថ្ងៃហ្នឹងណាអញ្ចឹងនៅពេលដែលផតបាននេះគឺនៅសល់1ថ្ងៃពីម៉ោងទៀតគឺផតហើយអញ្ចឹងនៅពេលដែលផតខ្ញុំនឹងធ្វើការ steak បន្ត time ហើយសម្រាប់ការ steak ដូចជាគ្មានអ្វីត្រូវពិបាកទេដែលគ្រាន់តែចិច្ចកន្លែងហ្នឹងបើដឹងថាខ្ញុំខ្ញុំ steak ហើយអញ្ចឹងណាហើយនៅក្នុង អ្នកគ្នាមិនចាំបាច់ធ្វើការស្ទេកយកច្រើនថ្ងៃទេយើងស្ទេកយកត្រឹមតែ3ថ្ងៃទៅបានហើយហើយស្ទេកផតហើយយើងចាប់បានធ្វើការចូល claim ហើយយើងធ្វើការស្ទេកម្ដងទៀតហ្នឹងណាហើយសម្រាប់ការស្ទេងខ្ញុំជឿថាអ្នកនរគ្នានឹងនឹងដឹងពីរបៀបនៃការស្ទេកហើយបើមិនជិអត់ដឹងពីរបៀបនៃការស្ទេកទៀតអ្នកនរគ្នាអាចធ្វើការ comment នៅខាងក្រោមនៃវីដេអូនេះចាំខ្ញុំនឹងធ្វើការបង្ហាញពីរបៀបនៃការស្ទេកឲ្យណាហ្នឹងហើយអញ្ចឹងអ្នកនរគ្នា អឺមួយទៀតចំណុចមួយទៀតដែលខ្ញុំត្រូវធ្វើការបង្ហាញណាអ្នកទាំងអស់គ្នានឹងឃើញពាក្យថា W បាកាឡាក់ស៊ីនេះយើងចូលមកកន្លែងហ្នឹងមកនេះគឺជាចំណុចដែលខ្ញុំបានធ្វើឲ្យទាំងក៏ប៉ុតទៅកន្លែងនេះអ្នកទាំងអស់គ្នាមិនចាំបាច់ធ្វើក៏បានដែរព្រោះកន្លែងនេះគឺយើងត្រូវឆាយកាក់តនមួយតនហើយមួយតននិយាយទៅគឺយើងចំណាយໄວខ្ទង់4-5ដុល្លារនិយាយមិន4-5ដុល្លារគឺ5ដុល្លារជាងបាទក្នុងមួយតនណានេះសាតែខ្ញុំខ្ញុំចេះតែធ្វើការដាក់ទៅនិយាយទៅខ្ញុំចង់សារដល់បងបន្តែ ខ្ញុំបានរីកគំនិតដល់អ្នកនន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  ឥឡូវនេះគឺខ្ញុំទទួលបានអ្នក 50m ប៉ុន្តែគាត់ថា 6m នេះគឺជា 6m ដែលខ្ញុំបានធ្វើការរកទេណាហើយបកលៃនេះគឺយើងគ្រាន់តែជុចចឹងនេះបាទអ្នកទាំងអស់គ្នាឃើញទេបាទយើងជុចចឹងទៅគឺយើងនឹងទទួលបានកាក់ហើយបាទគឺយើងនឹងទទួលបានកាក់អីអូខេអញ្ចឹងអ្នកទាំងអស់គ្នាខ្ញុំសង្ឃឹមថាកន្លែងនេះអ្នកទាំងអស់គ្នានឹងយល់ហើយនៅត្រង់ចំណុចនេះខ្ញុំដូចជាគ្មានអ្វីត្រូវធ្វើការបង្ហាញទៅកាន់អ្នកទាំងអស់គ្នាបានទាន់ពេលឡើយវីដេអូនេះខ្ញុំគ្រាន់តែធ្វើឡើងដើម្បីអ្នកដែលគាត់អត់ទាន់យល់តែប៉ុណ្ណោះណាហើយខ្ញុំជឿថាមានគ្នាជាច្រើនហើយដែលគាត់បានយល់នឹងអញ្ចឹងអ្នកទាំងអស់គ្នា នេះសម្រាប់វីដេអូនេះខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទអញ្ចឹងយើងជួបគ្នានៅក្នុងវីដេអូក្រោយបន្តទៀតបាទ